បាទថ្ងៃទី20ខែមេសាឆ្នាំ2025សមាគមផែនសន្តិភាពរីមានជ័យចំណុចឲ្យកណ្ដាលផែនសន្តិភាពស4បាទបានចុះមកសួរសុខទុក្ខបាទសក់វែងអូមានជ័យ5ដែលមានជំងឺបាទឬដងបាទធ្ងន់ធ្ងរបាទនារយៈពេលកន្លងមកនេះអញ្ចឹងថ្ងៃនេះដែរសូមឲ្យបាទបងអូនហង5បាទជួយជូនពរជ័យដល់សមាគមផែនសន្តិភាពរីមានជ័យយើងបាទសូមជឿបងអូនបាទចឹងជាបឋមខ្ញុំបាទជំនួសជួបមុខឲ្យក្រុមគ្រួសារទុកមានជ័យ5ដែលគាត់មានកវៈហៅថាគ្រោះថ្នាក់ដោយចៃដន្យចឹងអរគុណដល់ផែនសន្តិភាពរីមានជ័យដែលបានចុះមកសួរសុខទុក្ខជាពិសេសអរគុណដល់លោកប្រធានតូមួយដែលបាននាំនៅទៅទីមានវិច័យដើម្បីចូលរួមសម្ដែងនៅទុកនេះសូមឲ្យទេវតាដែលថែរក្សាឆ្នាំថ្មីដែលមានគូរៀបកទេវីជាវត្តត្រៃទី2នៃសកលមហាព្រំចុះមកបញ្ជាក់លក្ខតាប្រចាំការដល់ទុកពុកក៏ជាបងក្នុងផែនសន្តិភាពរីមានជ័យទាំងមូលឲ្យសំប្រកបត្រូវទទួលទានមានបានតែជាកញ្ជុំដោយទៅអង្គពងជ័យប្រាថ្នានៅសម្បត្តិអ្វីទៅបានចូលសេចក្តីទុកពុកបងណាលោកអនុមោទនីសុខចម្រើនសាធុសាធុសាធុអូយូជាងគេមិនអូ